អ៊ំនៅហ្នឹងគេហៅភូមិអី នៅនេះគេហៅណែមកពីផ្សារនោះផ្សារនោះគេហៅណែប្រយ៉ាប់ដល់រញ៉េរញ៉ៃទៅពាំងអាស័យនោះមកចុច ទាំងសី ណែសម្បួរនោះមកចុចមកតនេះនឹងគេហៅអីគេហៅតាក់តងខ្ទមមួនហ្នឹងខ្ទមមួនទៅនោះមកចុចទៅ ដុំមក ហើយបើទៅវិញចង់ឡើងផ្លូវសងចង់ស្គាល់ផ្លូវគេចាក់ទៅអែបវត្តទៅចាក់ទៅមកទៅស៊ូវេបន្តិចទៅគ្រប់ក្រហមទៅឡើងទៅគោលឡើងទៅគោលទៅសង អមប្រើនេះឆ្នាំទីប៉ុន្មានហើយ ប្រើទៅប្រើជាប្រហែលឆ្នាំហើយ 5ឆ្នាំហ្នឹងណា អូអ៊ំក៏ជាប់5ឆ្នាំហ៎ តើជាឲ្យនេះថ្ងៃនេះកូនចៅវាដឹងយើងគូវាចិត្តអស់ហ្នឹង អ៊ំឈ្មោះអីអ៊ំ តែខ្ញុំហួរណែសុកនេះ នៅផ្សារបន្លាយ ដល់ផ្សារបន្លាយឆ្កែក៏ស្គាល់ដែរថាយាយគ្រូទាយឆ្កែក៏ស្គាល់ដែរ ហើយគុណភាពតាក់តងមុនហើយនឹងក្រោយប្រើមិនដែរ ទេដល់ប្រើយកមកគ្រាន់គ្រាន់បាខំញ៉ាំឆ្ងាយប្រុសខ្ញុំកាលមុនប្រើធ្វើតែអីតែផ្ដាស់ស្ដាយលុយ បាទ ដល់ពេលនេះគេទៅជួយផ្សព្វផ្សាយទៅមនុស្សទំដងផ្សព្វផ្សាយឆ្នាំទៅខ្លាំងណាស់ដល់ប្រើទៅមានគុណភាពបងយើងជឿ បាទ អត់អីខ្ញុំតាក់ទងគេមកដេកដល់ណាគេខ្ញុំថាអូយអាខ្មៅហើយពូក្មួយខ្ញុំនៅស្វាយអញយកលុយទាំងពាន់ទាំងពាន់របស់ចោលនេះហាដល់ពេលប្រើនេះមកវាដូចមានគុណភាពនឹងល្អណាស់មួយទៅខ្ញុំដែរបានទេដីប៉ុណ្ណេះខែដំបងខ្ញុំបានមក9លានដែរបានហ្នឹងដែរខ្ញុំអើយអបានក៏បាននឹងថ្លៃប៉ុណ្ណេះគឺរស់ហើយ អឺឆ្នាំនេះកស៊ូឡើងថ្លៃផង ណែដល់បានគ្រាន់ បាទពូយ៉ាងថ្លៃយ៉ាងបានទឹកជួយហំទៅគាត់បើដែរគូសំ តើតើជាមួយនឹងកម្លាំងដើមបងប្អូនជាមួយខ្ញុំនាំបងប្អូនមើលតាមជួរដើមនីមួយនីមួយដោយសារអតិថិជនគាត់ប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN 5ឆ្នាំហើយបងប្អូនតើតើជាមួយនឹងកម្លាំងដើមស្លឹកឲ្យបងប្អូនខ្មៅក្រឹបតែម្ដងណាបងប្អូនមើលឥឡូវហ្នឹងនៅក្នុងពាក់កណ្ដាលខែ3តើតើជាមួយនឹងការរៀបចំបើកមុខជាថ្មីឡើងវិញ ចការនេះគាត់អត់ទាន់បើកមុខជាឡើងវិញទេប៉ុន្តែយើងសង្កេតតាក់ទងជាមួយនឹងកម្លាំងស្លឹកគឺវាលាស់មកនឹងពេញដើមល្អខ្មៅក្រឹបតែម្ដងដោយសារគាត់ប្រើផលិតផលរបស់ក្រុមហ៊ុន VKSN ជាប្រចាំតែម្ដងបងប្អូនសង្កេតលើស្លឹកស្លឹកវាលក្ខណៈខ្មៅហើយវាមានអឺលក្ខណៈលើភ្លឺអញ្ចឹងតាក់ទងជាមួយនឹងតំណាមកៅស៊ូស្លឹកវាល្អ ទិន្នផលជ័រក៏វាអាចកើនឡើងទៅតាមនឹងដែរបងប្អូនពាក់ព័ន្ធជាមួយនឹងបញ្ហាជំងឺមុខឬក៏បញ្ហាផ្សេងផ្សេងៗក៏ដូចគ្នាដែរដោយសារគាត់បានថែទាំជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន VKSN ប្រភេទកាន់ដស៊ីដែលបងប្អូនតែងតែស្គាល់ឥឡូវហ្នឹងវាល្បីទូទាំងប្រទេសទៅហើយសម្រាប់បងប្អូនដែលមានចំការកៅស៊ូច្រើនច្រើនឬក៏កៅស៊ូឯកជនសឹងថា គ្រប់ខេត្តក្រុងទាំងអស់គឺមានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN យើងតាក់ទងជាមួយនឹងការថែទាំកៅស៊ូនៅក្នុងរដូវកាលដែលយើងទេតនេះបងប្អូនយើងបាញ់បាន2ទៅ3ដងនៅក្នុងរដូវកាលទេតវាជំរុញដើមរបស់យើងហ្នឹងឲ្យរីកបានធំជាងមុនពាក់ព័ន្ធជាមួយនឹងបញ្ហាជំងឺបញ្ហាព្យាបាលផ្សេងផ្សេងៗគឺប្រសិទ្ធភាពវាលឿនមែនទែន ជាក់ស្ដែងនេះយើងសង្កេតនៅក្នុងវីដេអូនេះអឺកម្លាំងស្លឹកកម្លាំងដើមគឺពិតជាល្អមែនទែនដោយសារកាលពីមុនអឺជួបប្រទះបញ្ហាតាក់ទងជាមួយនឹងជំងឺផ្សេងផ្សេងៗពិសេសបញ្ហាជំងឺមុខតែម្ដងបន្ទាប់ពីគាត់បានងាកមកប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN បញ្ហាទាំងអស់ត្រូវបានដោះស្រាយអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាលើដំណាំកៅស៊ូបងប្អូនអាចប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសរបស់យើងបាននៅក្នុងឆ្នាំ2025នេះនៅតំបន់ខ្លះគាត់បានបើកមុខជាថ្មីឡើងវិញដោយសារមានភ្លៀងកក់ខែវាខុសពីឆ្នាំទៅឆ្នាំទៅភ្លៀងកក់ខែចុងខែ4ចុងខែ4ឬក៏ដើមខែ5នៅតំបន់ខ្លះបានមានភ្លៀងកក់ខែអញ្ចឹងតកតងជាមួយនឹងការបើកមុខថ្មីឡើងវិញគឺពន្យាទៅតាមនឹងដែរអញ្ចឹងវីដេអូនេះចង់ចែកម្លែកដល់ពុកម៉ែបងប្អូនដែលអត់ទាន់បានប្រើប្រាស់ឬក៏ចង់ប្រឹក្សាបច្ចេកទេសបងប្អូនអាច chat ចូល page ឬក៏ comment នៅខាងក្រោមវីដេអូផ្ទាល់វីដេអូខ្ញុំសូមបញ្ចប់នៅត្រឹមនេះសូមអរគុណ។